ួស្តីបាទថ្ងៃនេះដែលយើងមានវីដេអូថ្មីប្លែកមួយទៀតហើយគឺវីដេអូញ៉ាំស្វាយបាទអូហូនេះខ្ញុំមានស្វាយមួយថាសបាទថ្ងៃនេះយើងនឹងធ្វើ challenge ញ៉ាំស្វាយមួយថាសនេះឲ្យអស់តោះយើងនឹងឲ្យញ៉ាំអស់អត់តោះទស្សនាអ្នកគ្នាគុំភ្លេចអូខេយ៉ាតោះចាប់ផ្ដើមអូខេយើងបកវាចេញមកI
tay tay tay
គុណច្រើនបងប្អូនសម្រាប់ការទស្សនាកុំភ្លេចបើចូលចិត្តពី subscribe like and share ដល់អ្នកគ្នាបងប្អូនបាទរៀបលាជួបគ្នានៅវីដេអូក្រោយបាយបាយ